កាកាពងរឿមហើយកាកាចាប់ដើមហើយថ្លៃគេណូពងរួមរឿមចេះឯងរឿមម៉េចណូបងអាយទៅរួមម៉េចទៅតើចុះមើលចុះមើលចុះរឿមទឹកទៅចុះចុះបងមកកាបងមកបាយមកនេះខ្ញុំលៀនដែរនេះបានទេបានមកទេតែបងតាំងពីពុនតើក៏ដាក់ដែរបើតាមខ្ញុំតាំងពីពុនតើកូនខ្មែរមិនមានគុកពីប្រទេសណាទេតែជួយបរទេសតែ